្រះមហាក្សត្រប្រៀបដូចជាមហាប្រតិពីសាលាបាលីជាន់ខ្ពស់ប្រៀបដូចជាព្រឹក្សាលតាជាតិព្រះសង្ឃជាសិស្សទុកដូចជាបុប្ផាមានក្លិនក្រអូបទាយុទាយិកាទុកដូចជាភមរៈជាតិគឺឃ្មុំនិងកន្លង់ដែលតែងតែក្រេបយកលំអងកេសរនៃបុប្ផាទាំងនោះជាបឋមខ្ញុំព្រះអង្គសូមក្រាបនមស្ការចំពោះគុណប្រតនត្រៃទាំង3គឺពុទ្ធរតន1ធម្មរតន1និងសង្ឃរតន1ដោយសេចក្តីជ្រះថ្លាសពសពកាលសូមក្រាបថ្វាយបង្គំសម្តេចព្រះដំចរិយាបណ្ឌិតឈឹងប៊ុនឈាអនុប្រធានថេរសភាពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះធម្មបាសនាមន្តសាយព្រះរាជាគណៈធ្នាក់ចាត់ថ្វាយនឹងជាព្រះវាក្មិនដោយសេចក្តីស្រឡាញ់រាប់អានចម្រើនពរលោកប្អូនសោមវណ្ណៈព្រឹទ្ធបុរសនៃវិទ្យាស្ថានពុទ្ធិកសក្ខបុត្រនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលជាវាក្មិននៅក្នុងរុស្ស៊ីនេះនឹងសូមចម្រើនពរអៃដាមថៅគឿនរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាចម្រើនពរឯកឧត្តមលោកជំទាវអង្គសិក្ខាសាលាសមាជិកសមាជិកាទាំងអស់ហើយជាពិសេសសមណសិស្សដែលមានប្រមាណប្រសងអត់សូវមាននិមន្តមកទេគ្រប់ព្រះអង្គដោយសេចក្តីស្រឡាញ់រាប់អានថ្ងៃនេះជាកតញ្ញូមួយដែរសម្រាប់ខ្ញុំកណាស្មារភាពដែលមានឱកាសដើម្បីនឹងបានមកធ្វើបទបង្ហាញតាក់ទងទៅនឹងប្រធានបទស្តីអំពីព្រឹត្តិការណ៍ដែលតាក់ទងទៅនឹងកម្មវិធីបុណ្យវិសាខបូជាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃពុធ15កើតខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី22ខែឧសភាឆ្នាំ2024អញ្ចឹងទេប្រធានបទដែលខ្ញុំកណានឹងធ្វើបទបង្ហាញនៅក្នុងវេលាគ្រានេះគឺតាក់ទងទៅនឹងព្រឹត្តិការទាំងឡាយដែលក្នុងពេញមួយដំណើរជីវិតរបស់ព្រះអង្គហើយអំបាញ់វិញវាគ្មិនព្យាយាមថាឲ្យសង្ខេបត្រឹមតែ20នាទីអញ្ចឹងដូចជារៀងក្នុងមួយបជនព្រះអង្គវាច្រើនណាស់នឹងឲ្យគ្រប់ការងារគ្រប់ព្រឹត្តិការសកម្មភាពទាំងអស់ឲ្យ20នាទីអញ្ចឹងនឹងព្យាយាមអនុវត្តទៅតាមគោលការណ៍និងសេចក្តីណែនាំរបស់ពិធីករដ៏ពិសេសដ៏ពិសេសបាញ់មិញសម្តេចព្រះឥន្ទ្រាចារ្យលោកសំដកពីរឿងបណ្ឌិតគតិបណ្ឌិតអញ្ចឹងអាត្មាក៏ដកបណ្ឌិតដែលពោតមកអត់ធន់រៀនបានទេបើតែអ្នកនេះនឹងចេះតែថាបណ្ឌិតទៅបើតែថាអត់ធន់រៀនបានទេហើយក៏មិនដឹងបានពេលណាដែរព្រោះរវល់ពេកអញ្ចឹងសូមជ្រាបប៉ុណ្្នឹងហើយនឹងសូមធ្វើបទបង្ហាញជូនបើមានការលើសលួសខ្វះខាតយ៉ាងណាក៏សូមមេត្តាខន្តីអភ័យទោសព្រោះខ្ញុំកណាស្មារភាពយល់ថាគ្រប់គ្នាទាំងអស់ជាពិសេសសម្តេចក៏ដូចជាព្រះវាក្មិនអរលោកអាចារ្យដំលោកជំទាវញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ជ្រាបក៏យល់ដឹងការងារនេះ
មិនច្រឡោះមិនខុសខ្វះគ្នាប៉ុន្មានទេសង្ឃុំនឹងធ្វើបទបង្ហាញដូចតទៅមុននឹងចូលបទបង្ហាញខ្ញុំណាសូមដាក់សំណួរមួយដែរព្រោះវាមិនអីពិធីការនីនអាសាសួរចូលមកសួររហូតអញ្ចឹងឡើយសួរមួយដែរខ្ញុំកណាដាក់ពាក្យថាឧត្តមគតិពុបវៈបុរសពុទ្ធសាសនាមើលឃើញស្លាយទាំងអស់គ្នាឃើញអរអញ្ចឹងឃើញខ្ញុំណាសរសេរដាក់ទៅដាក់សញ្ញាសួរមួយចង់ដឹងថាតើអង្គសិក្ខាសាលាទាំងមូលហ្នឹងអានខ្លឹមសារឧត្តមគតិមួយហ្នឹងទៅតើមានពីណាដឹងថានរណាជាអ្នកសរសេរជាអ្នកបង្កើតនៅផ្នែកកំណត់បែបហ្នឹងព្រះមហាក្សត្រប្រៀបដូចជាមហាប្រតិពីសាលាបាលីជាន់ខ្ពស់ប្រៀបដូចជាព្រឹក្សាលតាជាតិព្រះសង្ឃជាសិស្សទុកដូចជាបុប្ផាមានក្លិនក្រអូបទាយុទាយិកាទុកដូចជាភមរៈជាតិគឺឃុំនិងកន្លង់ដែលតែងតែក្រេបយកលំអងកេសរនៃបុប្ផាទាំងនោះមានដឹងអីអត់ដឹងទេតើតែមើលបានដឹងតាអាត្មានឹងក៏ដូចគ្នាដែរដោយឃើញកន្លែងហ្នឹងមានខ្លឹមសារសំខាន់នេះគឺជាសំណេររបស់សម្ដេចព្រះពោធិវង្សហួតតាតដែលជាអតីតចាងវាងពុទ្ធកវិទ្យាល័យព្រះសារ៉ាមរិទ្ធអញ្ចឹងក្នុងនាមអាត្មាខ្ញុំណាអាត្មាជានាយកសារ៉ាមរិទ្ធបច្ចុប្បន្នហ្នឹងសូមពង្អួតពីសមិទ្ធផលសារ៉ាមរិទ្ធបន្តិចចុះឆ្លៀតពេលដើម្បីជូនអង្គសិក្ខាសាលាហ្នឹងអញ្ចឹងប្រគិនប៉ុណ្ណឹងឲ្យបានជ្រាបថាហ្នឹងគឺជារបស់សម្ដេចព្រះពុទ្ធិវង្សហួតតាតហើយក៏បានបង្កើតនៅបាវចនាមួយសម្រាប់ពុទ្ធកវិទ្យាល័យព្រះសារ៉ាមរិទ្ធមានន័យថារួមគ្នាដើម្បីអធិភាពមានទាំងបាលីមានទាំងសំស្ក្រឹតមានទាំងភាសាអង់គ្លេសដែរនឹងជាអ្វីមួយដែលពុទ្ធកវិទ្យាល័យព្រះសារ៉ាមរិទ្ធបានគិតថាបើមិនរួមគ្នាទេគឺអធម្មភាពអ្វីៗគ្រប់យ៉ាងគឺអត់អាចប្រព្រឹត្តទៅបានទេអញ្ចឹងទេសូមប្រគេនជូនប៉ុណ្ណឹងចូលដល់ប្រធានបទរបស់យើងគោលបំណងតាក់ទងនឹងការប្រារព្ធបុណ្យវិសាខបូជានេះព្រឹត្តិការណ៍អ្វីខ្លះដែលតាក់ទងនឹងព្រឹត្តិការណ៍វិសាខបូជាអញ្ចឹងដែលយើងដឹងដែលយើងទាំងអស់គ្នាដឹងហើយថាមានព្រឹត្តិការណ៍3សំខាន់ហ្នឹងគឺដឹងគ្រប់គ្នាទាំងអស់គឺព្រឹត្តិការណ៍ទី1បង្ហាញពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឧបដឹកឡើងក្នុងលោករូបខាងដើមគេទី1ហ្នឹងគឺរូបព្រះអង្គប្រសូតហើយព្រឹត្តិការណ៍ទី2គឺព្រឹត្តិការណ៍ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអាហ្នឹងជាព្រឹត្តិការណ៍ទី2ហើយព្រឹត្តិការណ៍ទី3គឺតាក់ទងនឹងព្រឹត្តិការដែលព្រះអង្គទ្រង់រំលត់ខណ្ឌចូលកាន់ព្រះបរមនិព្វានហើយសួរថាហេតុអីបាន15កើតពេញបរមីខែពិសាពីព្រោះថាព្រឹត្តិការទាំង3ហ្នឹងវាកើតមាននៅក្នុងពេលវេលាតែមួយខុសតែឆ្នាំប៉ុណ្ណោះបាញ់មិញអាយដំរដ្ឋមន្ត្រីបានបញ្ជាក់កន្លែងហ្នឹងរួចហើយអញ្ចឹងយើងអាចទៅមុខទៀតបានទម្រួលតាមកាលវេលាអញ្ចឹងយើងចង់ដឹងថាតើក្នុងព្រឹត្តិការណ៍ដែលព្រះអង្គប្រសូតហ្នឹងនៅថ្ងៃ10ថ្ងៃសុខពេញបរមីខែវិសាខឆ្នាំចហ្នឹង
មុនពុទ្ធសករាជ80ឆ្នាំឬថ្ងៃ8ខែមេសាមុនគ្រិស្តសករាជ623ឆ្នាំហ្នឹងមានព្រឹត្តិការណ៍អីខ្លះមុនពេលដែលព្រះអង្គប្រសូតហើយខ្ញុំកណាមានត្រេចំណាត់ស្មាបានធ្វើស្លាយហ្នឹងមានត្រេអឺចំណុចសំខាន់ខ្លីៗប៉ុន្តែបើនិយាយតាមចំណុចទាំងអស់ហ្នឹង20នាទីប្រកាសជាអត់ចប់ទេអញ្ចឹងគិតថានឹងសង្ខេបជោះចោះចោះថាតាមប្រវេណីនៅក្នុងប្រទេសឥណ្ឌាសម័យនោះកាលនោះនៅជាប្រទេសឥណ្ឌាឡើយគឺថាកាលណាមានគឺថាកាលណាខាងស្ត្រីឬមួយក៏ព្រះរាជអគ្គមហេសីមានកោគម្រប់កោហ្នឹងគឺត្រូវទៅខាងនគរកំណើតរបស់ខ្លួនអញ្ចឹងក៏ធ្វើដំណើរដើម្បីទៅសម្រាលបុត្រហ្នឹងដល់ទៅដល់ពេលកន្លែងសួនអូសៀនលុម្បិនីដែលជាចន្លោះនគរកបិលផោះហ្នឹងគឺកន្លែងហ្នឹងចង់បញ្ជាក់ថាយើងមើលរូបហ្នឹងឃើញហើយថាព្រះនាងសិរិមហាមេយាទេវីហ្នឹងដូចថាមានព្រះបំណងថាចង់នឹងយកពហុតោងមេឃសាលព្រឹកណាឃើញសួនល្អអីចឹងទៅប៉ុន្តែក្នុងសេចក្តីបញ្ជាក់ថាគ្រាន់តែមានបំណងហ្នឹងគឺមេឃហ្នឹងទុនតោទុនមកឲ្យតោងដោយខ្លួនព្រះអង្គដោយគេថាដោយឯងណាវាមានព្រឹត្តិការណ៍ហេតុអស្ចារ្យចឹងណាហើយដល់ពេលព្រះនាងគ្រាន់តែលើកពហុតោងចឹងទៅថាខ្យល់កម្ពុជាវិទ្យគេហៅថាសពព្រះតោហ្នឹងគឺត្រង់សម្រាលមកនឹងមានន័យថាឈរអញ្ចឹងក្នុងពេលហ្នឹងមានព្រឹត្តិការណ៍ទៀតសទ្ធិមហាព្រហ្មមកទទួលព្រះរាជកុមារចតលោកបាចតលោកមហារាជទទួលព្រះរាជកុមារពីមហាព្រហ្មព្រះរាជកុមារត្រង់សម្រោតចុះហើយប្រថាប់ឈរណាឈរសុបនៅលើផែនដីពេលហ្នឹងគឺថាមានមហាព្រហ្មយកខ្លោះស្វេតឆ័ត្រមកបាំងថ្វាយឃើញទេក្នុងព្រឹត្តិការណ៍ហ្នឹងគឺមានព្រឹត្តិការណ៍បែបហ្នឹងដែលវាកើតនៅពេលដែលថ្ងៃព្រះអង្គទ្រង់ប្រសូតហ្នឹងហោសូយាមទេវរាជបក់ផ្លិតថ្វាយទេវបុត្រមួយព្រះអង្គកាន់កែវ7ប្រការទេវបុត្រមួយព្រះអង្គទៀតកាន់សុវណ្ណបាទុកស្អីណាសុវណ្ណបាទុកៈណាស្បែកជើងមាសទេវបុត្រមួយព្រះអង្គទៀតកាន់ប្រដាប់រាជ5ប្រការស្អីខ្លះប្រដាប់រាជ5ប្រការមានមកុដមានប្រខ័នមានស្វេតឆ័ត្រមានសុពោបាទហ្នឹងសុពោបាទដោយសុវណ្ណបាទុកៈហ្នឹងណាហើយនឹងវិលៈវិជ្ជនីស្អីហ្នឹងផ្លិតរោមសត្វហ្នឹងអានគេថាគ្រឿងសម្រាប់រាជមានន័យថាព្រឹត្តិការណ៍ហ្នឹងគឺកើតមានអញ្ចឹងណាហោបន្តទៀតផែនដីមហាប្រតិពីកំរើកញាប់ញ័ររុក្ខជាតិក៏មានផ្លែមានផ្កាពុំជួកាលមានន័យថាអត់ត្រូវរដូវទេគឺការរីកស្គូស្គាយបាក់សាបាក់ស្រីជ្រៀងខ្ញើខ្ញាមនុស្សមនីសបាយរីករាយសាទរអើងកងព្រឹត្តិការថ្ងៃប្រសូតហ្នឹងថ្ងៃប្រសូតហ្នឹងហើយដល់ពេលហើយអត់បានធ្វើដំណើរហ្នឹងទៅនគរហ្នឹងទេត្រឡប់ចូលរាជវាំងវិញប៉ុន្តែសួរថាប្រសូតពេលណាព្រះអង្គប្រសូតពេលណាថ្ងៃត្រង់ពីព្រោះចេញពីនគរកបិលផោះទៅដល់ទេវតហៈក្នុងចន្លោះនគរទាំងពីរហ្នឹងគឺសួនលុម្បិនីសពថ្ងៃជាប្រទេសនេប៉ាល់អញ្ចឹងពេលថ្ងៃត្រង់ពេលចេញមានចេញពីព្រឹកទៅដល់ថ្ងៃត្រង់គឺដល់នឹងល្មមអញ្ចឹងប្រសូតពេលថ្ងៃត្រង់ហ្នឹងហើយដល់ពេលចូលព្រះបរមរាជវាំងវិញ
មានពលឺឆពាន់រាំងសីនោះដែលនិយាយពីកលៈទេវលតបោះដែលជាជីតនរបស់ប្របាទសធូតនៈឃើញឆពាន់រាំងសីពីកន្លែងព្រះអង្គគង់នៅអញ្ចឹងលោកគិតថាក្នុងព្រះរាជវាំងប្រកាសមានហេតុអីអស្ចារ្យហើយអញ្ចឹងក៏ត្រឡប់មកកាន់រាជវាំងនេះកលៈទេវលនេះកាន់រាជវាំងដើម្បីនឹងសួរប្របាទសធូតនៈថាតើក្នុងព្រះរាជវាំងមានហេតុកាយកើតឡើងបានជាមុំមកឃើញពលឺឆពាន់រាំងសីភ្លឺត្រចះត្រចង់យ៉ាងហ្នឹងដល់ទៅក៏បានជឿថាអូមានព្រះរាជបុត្រព្រះអរុសទ្រង់ប្រសូតអញ្ចឹងហើយក្នុងន័យកន្លែងហ្នឹងមើលត្រង់ព្រឹត្តិការណ៍ពេលហ្នឹងថាលោកកលៈទេវលហ្នឹងថាពិនិត្យព្រះរាជបុត្រហ្នឹងប៉ុន្តែវាហាក់បីដូចជាប្របាទទាំងគូរបស់ព្រះអរុសហ្នឹងបដិស្ថានលើព្រះកេសឬព្រះម៉ូលីរបស់អសីតបោះហ្នឹងដោយចៃដន្យអញ្ចឹងពេលហ្នឹងគឺតាបោះថ្វាយអង្គមព្រះរាជបុត្រណោះដល់ឃើញតាបោះដែលជាជីតនថ្វាយអង្គមអញ្ចឹងព្រះបាទធូរណៈក៏ថ្វាយអង្គមដែរជាលើកទី1ដែលព្រះបាទសទ្ធោទនៈថ្វាយបង្គំអញ្ចឹងនៅក្នុងប្រវត្តិនៃព្រះពុទ្ធគឺថ្វាយអង្គមព្រះរាជបុត្រហ្នឹង2ដងទី1គឺពេលដែលកលៈទេវលហ្នឹងមកហើយទី2ពេលដែលច្រត់ព្រះនង្គ័លនៅក្រោមដើមព្រីងឃើញហេតុអស្ចារ្យហ្នឹងចិត្តអស់មកនៅបន្តទៀតណាបន្តមកទៀតឥឡូវប៉ុណ្ណឹងចប់ប្រសូតដល់វគ្គ2ហើយតែនៅវគ្គទី2គឺអីត្រាស់ដឹងហ្នឹងហើយអញ្ចឹងមុនត្រាស់ដឹងហ្នឹងមានព្រឹត្តិការណ៍អីខ្លះដឹងពុទ្ធប្រវត្តិត្រួសត្រាសទី1ព្រះអង្គគ្រងរាជនៅក្រុងកបិលផោះបន្តពីវររាជបិតាក្នុងបច្ចុប្បន្ន16ព្រះវស្សាដល់បច្ចុប្បន្ន29ព្រះអង្គប្រសូតរាហុលមកណាណាអភិសេក16 29ប្រសូតរាហុលក្នុងរាត្រីហ្នឹងគឺកើតកាមច្រើនមែនតែនក្នុងរឿងពុទ្ធប្រវត្តិយើងមើលដឹងហើយព្រះអង្គទេទៅទតសួនឃើញទេវទូតយ៉ាងម៉េចប៉ុន្តែបតីនឹងគឺខ្វល់ខ្វាយកំពុងតែរឿងឃើញទេវទូតនឹងស្រាប់គេមកទូលថ្វាយថាព្រះរាជអរុសប្រសូតហើយនេះដូចថាកង្វល់នឹងពីចំណងទុកដែលវាកើតឡើងក្នុងវត្តសង្សារនឹងកំពុងតែគិតរឿងហ្នឹងទៅគេមកប្រាប់ថាអូព្រះរាជបុត្រប្រសូតទៀតលោកថាអូចំណងទុកមួយទៀតមកដល់ទៀតហ่ะអញ្ចឹងបាននឹងក្នុងរាត្រីនឹងក្នុងបច្ចុប្បន្ន29រាត្រីនឹងគឺចេញបួសទាំងយប់ទៅហ៎ចេញបួសទៅបំពេញទុក្ករកិរិយាអស់6ភាសាអត់បានសម្រេចធអីទេដោយសារតែប្រព្រឹត្តបែបគេហៅថាអតិកលមថានយោគតឹងពេកណាតឹងពេកអញ្ចឹងក៏តម្លាក់មកឆាន់ទទួលចង្ហាន់វិញហើយដល់ពេលហ្នឹងបញ្ចវខុឆពកយៈវិខុដែលធ្លាប់បម្រើហ្នឹងរត់ចោលហើយនឹកឃើញថាធ្វើតឹងមិនបានផងមកធូរវិញអញ្ចឹងពេលដែលចាប់ទទួលឆាន់ចង្ហាន់ហ្នឹងក្នុងរាត្រីថ្ងៃ14កើតពេញបរិមានមុនមួយថ្ងៃអ្នកឃើញសុបិននិមិត្ត5ប្រការហោសុបិននិមិត្ត5ប្រការព្រឹកឡើងថ្ងៃពេញបរមីគឺថ្ងៃ15កើតខែវិសាហ្នឹងទទួលចង្ហាន់នាងសុជាតាក្រោយពេលទទួលចង្ហាន់នាងសុជាតាហើយក្នុងសេចក្តីថាលោកពូតបំនូតចង្ហាន់ហ្នឹងបាន49ចំនួនបំនូតហើយមួយបំនូតគឺប៉ិនផ្លែថ្នោតច្រើនណាចង្ហាន់ហ្នឹងច្រើនហើយឆាន់ទាំងអស់អត់មានសល់ទេ
ណាឆានទាំង49ពំនួតប៉ិនដើមថ្នោតប៉ិនក្របថ្នោតណាក្របក្របមែនផ្លែឆានហើយណាឆានហើយកាន់ភាជភាជជាអ្នកហ្នឹងយកទៅបដែទឹកក្នុងសេចក្តីថាផ្សងភាជថាបើបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃហ្នឹងសូមឲ្យភាជហ្នឹងបដែជ្រះទឹកនេះអាការផ្សងអីផងសិតតែហេតុមួយដែលថាវាអត់ដែលមានតែអ្វីវាបដោយទឹកអញ្ចឹងលោកផ្សងថាបើបានត្រាស់ថ្ងៃហ្នឹងគឺសូមឲ្យបដែប្រយះត្រឹងអញ្ចឹងផ្សងទៅបដែប្រយះមែនណាអភិនិហាបុណ្យបារមីដែលព្រះអង្គសាសនឹងគឺធ្វើឲ្យភាជនឹងបដែទឹកបញ្ចាស់ណាដល់អញ្ចឹងព្រះអង្គក៏តាំងក្នុងចិត្តនឹកឃើញថាអូប្រហែលជាបានត្រាស់ដឹងថ្ងៃហ្នឹងមែនឬយ៉ាងម៉េចអញ្ចឹងក៏ត្រឡប់មកមកស្ទឹងវិញហើយបានជួបសទ្ធិព្រាហ្មណ៍ម្នាក់ថ្វាយស្បូវផ្្លៀង8កណ្ដាប់ណាដែលគោម្ដងលោកមកវិញហ្នឹងគឺលោកចង់យាងទៅកាន់សាលព្រឹកគឺកន្លែងក្រោមដើមពោធិព្រឹកដែលព្រះអង្គត្រាស់ដឹងហ្នឹងដល់តបានស្បើពីសោថ័យព្រាមអញ្ចឹងក៏យល់ទៅលោកដើរសឡឹងមើលណាទិសខាងត្បូងទិសខាងជើងទិសខាងលិចមិនវងទៅមើលពីទិសខាងត្បូងសឡឹងទៅទិសខាងត្បូងគល់ពោមើលទៅថាអត់តំណងហើយក៏ត្រឡប់ទិសខាងលិចក៏មិនតំណងត្រឡប់ទិសខាងជើងក៏មិនតំណងអញ្ចឹងចុងក្រោយលោកថាមានតែទិសខាងកើតទេអញ្ចឹងក៏យកស្បើផ្្លៀង8កដាប់ដែល8កដាប់ដែលសោថ័យព្រាមថ្វាយហ្នឹងក្រាលកន្លែងហ្នឹងឲ្យគង់ពីលើស្បូវផ្្លៀងហ្នឹងដាក់ព្រះបាទថេគឺខ្នងទល់នឹងដើមពោធិព្រឹកហើយតាំងអធិដ្ឋាននេះតាំងអធិដ្ឋានតាំងអធិដ្ឋាននៅក្នុងអដែងការសមាធិដកដង្ហើមនេះហ្នឹងទៅពេលហ្នឹងចង់ថាកន្តគង់គឺរតនៈបលាំងលោកប៉ោះផុសឡើងតែម្ដងផុសរតនៈបលាំងមកកពស់14ហត្ថណារតនៈបលាំងផុស14ហត្ថមានន័យថាដាក់ទៅគាត់តំណាលនឹងការដែលដាក់ព្រះបាទថេគឺខ្នងគង់លើអាស្បូវហ្នឹងគឺថារតនៈបលាំងផុសតំណាគ្នាហ្នឹងតែម្ដងអញ្ចឹងលោកក៏ឡើងគង់លើរតនៈបលាំងហើយតាំងអធិដ្ឋានធ្វើអនាបាណសតិអនាបាណសតិលោកលោកបងសំអនាបងច្បាស់ណាស់នៅខាងសមាធិកំណត់ខ្យល់ទាំងហើមចេញចូលហើយកន្លែងហ្នឹងគឺថាតាំងមមតាំងថាពេលហ្នឹងណាមិនខ្ចីក្រោកទេបើមិនបានត្រាស់ដឹងនៅធោះទោះបីស្បែកសរសៃឆ្អឹងរីងស្ងួតអីយ៉ាងម៉េចគឺពេលហ្នឹងគឺតាំងអធិដ្ឋានពោះមែនតើមកពោះជាងកាលដែលថាមិនឆាន់ចង្ហាន់នឹងទៀតទុក្ខរកិរិយាទៀតនេះពេលដែលគង់កន្លែងហ្នឹងណាដល់ពេលហ្នឹងដល់ពេលលោកគង់តាំងហ្នឹងពេលហ្នឹងគេហៅថាពួកមៀផ្ចាញ់មៀចូលមកណាធ្វើជាផ្គរជាភ្ជុះជាភ្លៀងជារន្ទះជាគ្រឿងបហាសពបែបយ៉ាងទាំងអស់ដើម្បីមកដដើមរតនៈបលាំងនឹងថារតនៈបលាំងនឹងមិនមែនជារតនៈបលាំងរបស់ព្រះពុទ្ធទេព្រោះនៅក្នុងលោកពួកមាននឹងគេថាមាននៅគេធំជាងគេពីមនុស្សលោកដល់ព្រហ្មលោកអញ្ចឹងថាគួរតែរតនៈបលាំងនឹងបានទៅពួកមាមាស្ដាច់មារាធិរាជនឹងគេក៏មកភ្លើភ្ជុះភ្លើផ្គរធ្វើភ្លៀងអីទាំងអស់ហ្នឹងអញ្ចឹងក្នុងសេចក្តីកលែងលោកថាតើព្រះពោធិសត្វហ្នឹងមិនទាន់ខ្លាយជាព្រះពុទ្ធទេណាពេលហ្នឹងគឺព្រះពោធិសត្វម្ល៉េះតើព្រះពោធិសត្វហ្នឹងលោកតបតជាមួយពួកនាងពួកមារហ្នឹងបានដោយសារអីលោកថាបានដោយសារព្រះពោធិសត្វត្រូវបានការពារដោយគុណធម៌គឺបារមីដែលព្រះអង្គបានសាងជាយូរមកហើយគឺគុណធម៌បារមីធម៌មានទានបារមីសិលបារមី
ទាំងអស់ហ្នឹងដែលព្រះអង្គកសាងជួយការពារព្រះអង្គហ្នឹងហើយដល់ពេលហ្នឹងពួកមារគេសួរថាព្រះសថតតើអ្នកឯងថាប្រតនៈបលាំងរបស់អ្នកឯងហ្នឹងថាអ្នកឯងមានជាស័ក្តិសិទ្ធិលោកថាមានផែនដីណាមានផែនដីជាស័ក្តិសិទ្ធិមាននាងកង្ហីងបធរណីហើយដល់ពួកមារលោកឆ្លើយដល់ពលរបស់គេសេនារបស់គេឈូឆអើងកងទាំងអស់ហើយមារគេសួរពលគេអញ្ចឹងលោកថាអាហ្នឹងរបស់យើងមែនទេអាពួកពលពួកមារដែលនេះគេថាអូហ្នឹងឯងរបស់ព្រះអង្គរបស់ព្រះអង្គហើយដល់ពេលអញ្ចឹងមារចង់ប្រយ័ត្នថាអាហ្នឹងគឺជារបស់គេហើយព្រោះគេមានសេនាមានស័ក្តិសិទ្ធិមានបតរប៉ុន្តែព្រះអង្គអត់មានអីសោះឆ្លើយថាមានលោកឆ្លើយថាមានអីផែនដីណាណាមានផែនដីនេះហើយជាពិសេសគឺលោកថាអាផែនដីនេះគឺតំណាងឲ្យដីតំរៃតំរៃណាឡាគរីនិងនាងកង្ហីងបធរនីអាតំរៃដែលមានជីហ្នឹងណាដល់មានតំរៃហ្នឹងលឺអញ្ចឹងទៅក៏ដូចថាសុបាយប្រតិណាសុបាយប្រតិនឹងមានថាកាលព្រះអង្គបំពេញទានបារមីនោះណាដល់បំពេញទានបារមីអញ្ចឹងតំរៃសុបាយចិត្តអញ្ចឹងទៅលិទ្ធជង្គង់ថ្វាយអត់ចាំបើយានជំនីរបស់មានលិទ្ធជង្គង់ហើយពួកមានទាំងអស់ក្លោបខ្លាចថាអូមេយើងចោះចាញ់ហើយបបក្លោបខ្លាចចោលមេចោលអីរត់ស្កាត់ស្កាត់ចាយទាំងអស់កន្លែងហ្នឹងលោកបញ្ជាក់ថាដំបូងឡើយពពួកទេវតាមកថ្វាយពពោះត្រេកអរជាមួយពពោះសត្វប៉ុន្តែពួកវាមកអស់ពពួកទេវតារត់ស្កាត់ស្ឆាយអស់លីខ្លាចមីដែរខ្លាចគ្រោះថ្នាក់ដែរណាអញ្ចឹងពេលហ្នឹងគឺព្រះអង្គលោកចាប់ផ្ដើមពិចារណាបន្តទៀតពេលតែពួកមីចេញទៅហ្នឹងពិចារណាធរចម្រើនអាណាបាណសតិបន្តទៀតអញ្ចឹងទៅនេះក្នុងពេលហ្នឹងគឺចាប់បានត្រាស់ដឹងត្រាស់ដឹងនៅពពេលនិវាសានុស្សតិញាណគឺដឹងជាតិកំណើតសត្វលោកទាំងអស់ពីខាងដើមនៅក្នុងវេលាបឋមយាមយាមដំបូងហោពាក់កដាលយប់ត្រាស់ដឹងនៅអសវៈចុតោបបតិញាណត្រាស់ដឹងអំពីចុតិប្រិសន្ធិរបស់សត្វដឹងថាសត្វហ្នឹងកើតមកធ្វើបុណ្យយ៉ាងម៉េចកើតទៅយ៉ាងម៉េចណាដឹងជាតិដឹងកំណើតជីវិតការប្រព្រឹត្តរបស់សត្វមួយមួយដល់ចិត្តភ្លឺចិត្តភ្លឺព្រះអង្គត្រាស់ដឹងនៅអសវៈកញ្ញាគឺដឹងហេតុដែលនាំឲ្យរំលត់នៅសេចក្តីទុកបានហើយពិចារណាបដិជ្ជសមុបបតធោសម្រេចបានចតុរារិយសច្ចអីបន្តបន្តមកចប់ការត្រាស់ដឹងរបស់ព្រះអង្គដល់ពេលដែលព្រះអង្គនឹងត្រូវខ្សោយនៅវិមុតតិសុខអស់7ថ្ងៃណា7សប្តាហ៍ខាងដើមលោកឆាន់ចង្ហាន់អូ45នាទីពីដើមលោកឆាន់ចង្ហាន់49ពំនូតអញ្ចឹងដល់ចុងក្រោយនេះលោកសោយវិមុតតិអស់7សប្តាហ៍មានន័យថា49ថ្ងៃអត់ទទួលចង្ហាន់ទៀតទេអត់49ថ្ងៃនេះគឺសុខក្នុងបិតិសុខក្នុងការត្រាស់ដឹងហ្នឹងគឺទីថ្ងៃសប្តាហ៍ទី1លោកគង់នៅដែលរតនពោធិមណ្ឌលគឺក្រោមដើមពោធិព្រឹក្សហ្នឹងដល់ទី2អនិមិសកៈចេតីទិសឥសានហើយទី3រតនចង្ក្រមចេតីទី4រតនខរៈចេតយៈឋានទី5អច្ឆបាលនិក្រូតទី6ស្រះមួយចលិនទី7រាជាយកណៈក្រោមដើមកេះមកជុំវិញដែលតំបន់កាយក្តែព្រះអង្គត្រាស់ដឹងនឹងចប់នៅសល់5នាទីទៀតអញ្ចឹងសោយមុតិសពសោយវិមុតិអស់49ថ្ងៃនឹងចប់កន្លែងការត្រាស់ដឹងនឹងព្រឹត្តិការត្រាស់ដឹងហើយអញ្ចឹងសល់5នាទីទៀតនឹងដល់ព្រឹត្តិការដែលព្រះអង្គទ្រង់បរិនិព្វាន
ចុងក្រោយហ៎ចុងក្រោយហើយមិនឲ្យលឹះទេយើងដឹងហើយថាព្រះអង្គលោកក្រោយពេលបានត្រាស់ដឹងនៅក្នុងដែងបច្ចុប្បន្ន35ព្រះភាសាអញ្ចឹងនៅសល់45ព្រះភាសាគឺព្រះអង្គប្រើភារកិច្ចហ្នឹងគឺអត់មានពេលទេនេះពុទ្ធកិច្ច5យ៉ាងពេលព្រឹកបិណ្ឌបាតសំដែងធម៌ទេសនាដល់ប្រស្នាទេវតាផ្ដល់ឱវាទដល់វិខុសាមណេរពេលចិត្តព្រឺមើលប្រមាលមើលអបនិស័យសត្វលោកគួរត្រាស់ដឹងគួរត្រាស់ដឹងជាដើមហ្នឹងមានន័យថាពុទ្ធកិច្ច5យ៉ាងហ្នឹងគឺបំពេញតាំងពីត្រាស់ដឹងរហូតដល់ថ្ងៃបរិនិព្វានតែម្ដងដល់ថ្ងៃនៃដង្ហើមចុងក្រោយរបស់ព្រះអង្គអត់មានខ្វះចន្លោះនៅពុទ្ធកិច្ចត្រង់ណាមួយទេអញ្ចឹងចុងក្រោយដែលមុនពេលដែលព្រះអង្គបរិនិព្វានទី1លោកទៅបណ្ឌបាតក្រុងវេសាល័យហើយលោកទតក្រុងវេសាល័យជាចុងក្រោយកន្លែងហ្នឹងបើយើងមើលពុទ្ធប្រវត្តិទៅហើយសេចក្តីអត្ថាធិប្បាយក្នុងហ្នឹងស្នោះមែនទេព្រះអង្គទ្រង់ទតក្រុងវេសាល័យជាចុងក្រោយបន្ទាប់មកទទួលចង្ហាន់ញាយចុនណាយើងទាំងអស់គ្នាអ្នករៀនពុទ្ធប្រវត្តិមើលដឹងទទួលចង្ហាន់ញាយចុនហ្នឹងយ៉ាងម៉េចហើយទៅព្រះអង្គថាដេញមិនឲ្យពីណាឆាន់សោយអីពីក្រោយព្រះអង្គត្រូវឲ្យយកចង្ហាន់ហ្នឹងកប់ចោលអញ្ចឹងពេលហ្នឹងគឺលោកបឈួនឯក្នុងរាត្រីដែលទទួលចង្ហាន់ហ្នឹងបឈួនធ្លាក់ឈាមយ៉ាងខ្លាំងអញ្ចឹងដឹងហើយព្រោះព្រះអង្គលោកដាក់អាយុសង្ខារតាំង3ខែមុនដែលយើងនាំគ្នាគ្រប់មៀកកបោជាអញ្ចឹងលោកដឹងថាថ្ងៃពេញបូរមីខែពិសាឆ្នាំអាសាញ់គឺត្រូវបរិនិព្វានណាអញ្ចឹងលោកដឹងអញ្ចឹងពេលហ្នឹងលោកផ្ដាំចុងក្រោយហ្នឹងបណ្ដាំហ៎ទី1លោកខ្លាចថាពុទ្ធបរិស័ទរិះគន់នាយចុនថាមកពីទទួលចង្ហាន់នាយចុនបានព្រះអង្គបរិនិព្វានអញ្ចឹងលោកផ្ដាំថាឲ្យអានន្តហ្នឹងពន្យល់អំពីរឿងចង្ហាន់ពីរដែលព្រះអង្គថាសើនៅក្នុងកាលមួយជីវិតរបស់ព្រះអង្គទី1ចង្ហាន់នាងសុជាតាឆាន់ហើយបានត្រាស់ដឹងទី2ចង្ហាន់នាយចុនឆាន់ហើយបានបរិនិព្វានអញ្ចឹងពុទ្ធបរិស័ទលែងសង្ស័យពីរឿងចង្ហាន់នាយចុនហើយមិនមែនថាព្រះអង្គសកុតសោយចូលព្រះនិព្វាននឹងដោយសារចង្ហាន់នឹងទេលោកផ្ដាំអនន្តទី2លោកប្រាប់អំពីសង្វេជនីយកិយឋាន4កន្លែងកន្លែងព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គសំដែងធម្មចក្រនិងកន្លែងព្រះអង្គប្រេនិព្វានអូវិធីកបញ្ញាសាសមិនធម្មតាចាំទាំងអស់ពេលហ្នឹងអនន្តអត់ទាន់បានសម្រេចធោអីគេលវលតែដើរតាមព្រះអង្គអញ្ចឹងទៅអត់បានធោអីគេឈរយំដឹងថាព្រះអង្គប្រេនិព្វានហើយជាមរួយទេអញ្ចឹងទៅយំអោកទៅដោកស្បានោះពពុតលោកសួរអនន្តបាត់ទៅណាគេទៅហៅមកកំពុងយកដល់ហៅអនន្តមកលោកផ្ដាំយោវអនន្តមយាអស់ពីទថាគតទៅធោវិន័យនឹងជាគ្រូរបស់អ្នកអញ្ចឹងទៅតើអនន្តចេះតែសួរដេញដោលតែពេលហ្នឹងថាចុះអស់ពីព្រះអង្គទៅឲ្យទូបង្គំបប្រតិបត្តិយ៉ាងម៉េចណាចំពោះមេត្តាក្រាមបប្រតិបត្តិយ៉ាងម៉េចចំពោះព្រះបរមសពចេះសួរព្រះបរមសពរបស់ព្រះអង្គហ្នឹងពេលប្រេនិព្វានទៅតើប្រតិបត្តិយ៉ាងម៉េចអញ្ចឹងព្រះអង្គលោកចេះផ្ដាំផ្ញើចេះប្រាប់ទៅធ្វើយ៉ាងម៉េចដូចថាបរមសពមកធ្វើដូចស្ដេចចាក់ទៅរៀបចំរុំកណាត់រុំសំឡីប្រមាណជាន់គឺលោកប្រាប់ទាំងអស់ព្រះអង្គលោកផ្ដាំរហូតដល់ពួកមលក្សត្រអ្នកក្រុងដែនមលក្សត្រដែលជាដែនព្រះអង្គទ្រង់នៅក្នុងកងកុសេនារានោះមកថ្វាយអង្គមជាពួកជាកុលតាមលំដាប់ផ្នែកទៅវិវរកាលណាហើយទៅលែងបានថ្វាយបង្គំអញ្ចឹងចាត់ជាពួកជាក្រុម
ហើយព្រះអង្គនៅតែមានព្រះពុទ្ធដីកាទូលមានភិក្ខុទាំងអស់ដែលនៅជុំវិញព្រះអង្គពេលហ្នឹងតាមសេចក្តីថាមានភិក្ខុ500អង្គមានបរិស័ទ300រូបនៅក្នុងព្រឹត្តិការណ៍ដែលព្រះអង្គព្រះនិព្វានហ្នឹងហើយលោកបើកឱកាសលោកថាមនាលវិខុទាំងឡាយបើអ្នកមានចងល់មានស្នួរតាក់ទងនឹងធវិន័យសួរឲ្យហើយកុំឲ្យអ្នកមានសេចក្តីសោកស្ដាយទៅថ្ងៃក្រោយថាបានតន់ប្រពុតដែរហើយមិនបានសួរនៅចងល់ហ្នឹងលោកសួរអស់វរៈ3ដងលោកសួរតដែរដែរថាតើមានចងល់មានអីអត់ហើយបើមានចងល់ហើយមិនហ៊ានសួរដល់យល់ថាខ្លាចតថាគុណលំបាកខ្លាចតថាគុណហត់នឿយថាឲ្យប្រាប់វិខុផងនេះនឹងសួរទៅថាគុណទៀតលោកបើកឱកាសចុងក្រោយកន្លែងហ្នឹងចង់បញ្ជាក់ច្បាស់ថាបតីរបស់ព្រះអង្គគឺមហាករុណាទីគុណដែលប្រោះសត្វលោកហ្នឹងគឺមែនតែម្ដងហើយប្រោះតាំងពីបានត្រាស់ដឹងរហូតដល់ទាំងហើមចុងក្រោយដល់ព្រះនិព្វានហើយដល់ចុងក្រោយអត់មានវិខុអង្គណាហ៊ានសួរទេអញ្ចឹងលោកយ៉ាងម៉េចគេហៅថាបណ្ដាំពុទ្ធវចនៈកូនពៅចាមេបណ្ដាំពុទ្ធវចនៈកូនពៅដែលគេហៅបណ្ដាំចុងក្រោយអាខាងដើមវិញមានបណ្ដាំទាំងអស់បណ្ដាំអីទាំងអស់ប៉ុន្តែមិនមែនពៅទេចាពៅចុងក្រោយណាបណ្ដាំចុងក្រោយលោកថាណាហើយចុះណាមនាលវិខុទាំងឡាយណាសង្ខារធរទាំងឡាយមិនទៀងទេអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍គ្រប់យ៉ាងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះណាអានោះចុងក្រោយហ្នឹងមានព្រះបន្ទូលមាននេះតែប្រមាណហ្នឹងទៅគឺលោកលែងតបតទៀតណាគឺពេលហ្នឹងគឺបិទបណេតបិទបណេតស្រឹមស្រឹមទៅក៏ចូលព្រះបរមនពៀននៅក្នុងពាក់កណ្ដាលអាត្រៀតមានពាក់កណ្ដាលអាត្រៀតពេលហ្នឹងគឺយប់ជ្រៅមែនតើណាពាក់កណ្ដាលអាត្រៀតអញ្ចឹងនៅថ្ងៃ15កើតពេញបរមីខែពិសាខឆ្នាំអាសញ្ញហើយក្នុងជុំវិញព្រះអង្គនឹងមានភិក្ខុ500មានបរិស័ទ300រូបដែលជាមលក្សត្រដែលនៅក្នុងក្រុងកុសិនារាហ្នឹងអញ្ចឹងពេលហ្នឹងធ្វើអីទៀតណែពេលហ្នឹងពេលដែលព្រះនិព្វានព្រឹបទៅព្រះអនុរុទ្ធតថេពួកបរិស័ទទាំងអស់និងភិក្ខុនាំគ្នាភិក្ខុដែលមានរាគាតិកិលៈដែលលោកមិនទាន់ផ្ដាច់បងសេចក្តីដែលថាសម្រាប់ធរដែរប៉ុន្តែវានៅក្នុងកម្រិតស្រាលមានទុកសោកទួញយំអាឡោះអាឡៃប៉ុណ្ណោះវិខុដែលលោកមានរាគាកិលេសលោកកាត់ស្ដើងស្រាលហើយគឺលោកអត់ទេលោកតន្ហៃជាមួយនឹងសភាវៈធរដែលព្រះអង្គបានសម្ដែងទៅគឺអត់ទួញសោកបោកខ្លួនអីទេហោពុទ្ធបរិស័ទក៏ដូចគ្នាអញ្ចឹងដែរយំសោកអាឡោះអាឡៃកតុកកតិញពេញព្រៃហើយអញ្ចឹងទៅប៉ុន្តែព្រះអនុរុទ្ធលោកដឹកនាំពិធីសូត្រធម៌ថ្វាយព្រះសម្មាសម្ពុទ្ធថ្វាយព្រះបរមសពហើយបដូរវេនជាមួយនឹងព្រះអានន្ទសម្ដែងធម៌ទេសនាប្រោះបរិស័ទទាំងអស់ដើម្បីឲ្យគេហៅថាកាត់បន្ថយនៅសេចក្តីទុក្ខសោកហ្នឹងរហូតទល់ភ្លឺប៉ុណ្ណឹងចប់ហើយអស់មកនៅអស់ហើយហ្នឹងហើយអញ្ចឹងសង្ខេបចុងក្រោយណាជារួមជារួមបុណ្យវិសាខបូជាយើងនេះទី1គឺជាថ្ងៃរបស់ព្រះពុទ្ធជាថ្ងៃរបស់ព្រះពុទ្ធតាំងពីប្រសូតត្រាស់ដឹងព្រះនិព្វានទី2ជាថ្ងៃកំណើតព្រះពុទ្ធសាសនាបាញ់មិញឯកឧត្តមរដ្ឋមន្ត្រី
ទុកភារកិច្ចហ្នឹងប្រគេនសម្ដេចព្រះធម្មចរិយាដើម្បីបកស្រាយថាពុទ្ធសាសនា2000មិនក៏ខ្លះថា2567ខ្លះ2568ចឹងពុទ្ធសាសនាកំណើតពុទ្ធសាសនាហ្នឹងគឺនៅថ្ងៃហ្នឹងឯងពេលដែលព្រះអង្គបរិនិព្វានចប់គឺពុទ្ធសាសនាហ្នឹងគឺចាប់ដើមរាប់1 2 3 4រហូតដល់5000ចប់អាយុកាលពុទ្ធសាសនាអញ្ចឹងព្រឹត្តិការណ៍ហ្នឹងគឺកំណត់ថ្ងៃអាយុនៃពុទ្ធសាសនា5000ឆ្នាំនៅពេលហ្នឹងរាប់ចាប់ពីថ្ងៃ100ថ្ងៃ100ខែពិសាអាហ្នឹងគឺត្រូវពុទ្ធសករាជ2568ដល់យកពីថ្ងៃ100ទៅអញ្ចឹងឥឡូវយើងបាន2567ណាដែលរាប់ថ្ងៃដែលព្រះអង្គព្រះនិព្វានពេញបរមីខែពិសាឆ្នាំអាសាញ់នឹងមកដល់ឥឡូវ2567ដល់ថ្ងៃ100ខែពិសាកបោជាចប់2568ប្រគេនសម្ដេចព្រះរាមចារ្យាបន្ថែមលើខ្វះអីយ៉ាងម៉េចប្រគេនទី3ជាព្រឹត្តិការណ៍មួយដើម្បីរំលឹកដល់ប្រគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គប្រកបទៅដោយករុណាគុណវិសុទ្ធិគុណនិងបញ្ញាគុណណាព្រឹត្តិការណ៍ទាំងអស់ហ្នឹងគឺរំលឹកហ្នឹងហ៎ចុងក្រោយជាថ្ងៃដែលបង្រៀនព្រះធម៌សន្តិភាពដល់ពិភពលោកថ្ងៃដែលព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គបរិនិព្វានហ្នឹងគឺជាថ្ងៃដែលព្រះធម៌ព្រះអង្គហ្នឹងបានព្រះធម៌សន្តិភាពហ្នឹងឲ្យពិភពលោកទាំងមូលបានជ្រាបអំពីគុណតម្លៃនៃមេគាបដិបត្តិដើម្បីឲ្យស្ងប់ផ្លូវកាយស្ងប់ផ្លូវចិត្តនាំមកនៅសន្តិភាពដល់បុគ្គលដល់សង្គមដល់ជាតិនិងដល់ពិភពលោកទាំងមូលព្រោះហេតុដូច្នោះហើយបានជាអង្គការសហប្រជាជាតិបានដាក់បញ្ចូលនៅកម្មវិធីវិសាខបូជានេះជាកម្មវិធីអន្តរជាតិចាប់តាំងពីថ្ងៃទី15ខែធ្នូឆ្នាំ1999មករហូតមានន័យថាពិធីវិសាខបូជាក្លាយទៅជាពិធីពុទ្ធសាសនាអន្តរជាតិចាប់តាំងពីថ្ងៃហ្នឹងឯងហើយនៅអង្គការសហប្រជាជាតិគេធ្វើរៀងរាល់ឆ្នាំដូចយើងអញ្ចឹងសរុបមកវិញវិសាខបូជានេះមិនមែនធ្វើតែប្រទេសកាន់ពុទ្ធសាសនាកម្ពុជាយើងនេះទេគឺធ្វើគ្រប់ប្រទេសទាំងអស់ទាំងពុទ្ធសាសនាថេរវាទក្តីទាំងពុទ្ធសាសនាមហាយានក្តីគឺគេតែងតែនាំគ្នាប្រពន្ធគ្នាធ្វើជាលក្ខណៈអន្តរជាតិជាលក្ខណៈសកលព្រោះហេតុដូច្នោះហើយកម្ពុជាយើងមានមោទនភាពយ៉ាងក្រៃលែងដោយទី1ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋត្រូវបានរាជរដ្ឋាភិបាលផ្ដល់តម្លៃលើកកម្ពស់ជួយទ្រទ្រង់ទៅដល់ព្រះពុទ្ធសាសនាមានការជួយទ្រទ្រង់នៅវិស័យពុទ្ធកសិក្សាក៏ដូចជាការគោរពការបដិបត្តិពធរបស់ញាតិញោមពុទ្ធបរិស័ទហ្នឹងឲ្យព្រះពុទ្ធសាសនាយើងចម្រើនរុងរឿងពីព្រោះតម្លៃនៃព្រះពុទ្ធសាសនាមិនមានតម្លៃត្រឹមតែការសិក្សារៀនសូត្រប៉ុណ្ណោះទេដើម្បីឲ្យព្រះពុទ្ធសាសនាចម្រើនរុងរឿងទៅបានទី1ត្រូវតែមានការយល់ដឹងទី2ត្រូវតែមានការបដិបត្តិទៅតាមការយល់ដឹងនិងមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ខ្ញុំកណ្ណាអាត្មាភាពសូមអធិស្ឋានចំពោះសម្តេចជាម្ចាស់ដោយរៀងលើសនាទីអស់5នាទីហើយអញ្ចឹងសូមបញ្ចប់បទបង្ហាញប៉ុណ្ណឹងហើយលើសលួសខុសត្រូវយ៉ាងណាសូមសម្តេច
ក៏ដូចជាព្រះវាគ្មិនលោកវាគ្មិនឯកឧត្តមលោកជំទាវទាំងអស់មេត្តាខន្តីអភ័យទោសដោយសារតែពេលវេលាខ្លីអញ្ចឹងចេះតែបខំនិយាយទៅវាហាក់ដូចជាសូមអរគុណសូមអរគុណ